ចង់ញ៉ាំម្ហូបកូរ៉េឥឡូវមិនបាច់ចាំហោះទៅដល់ប្រទេសកូរ៉េប្រទេសកម្ពុជាយើងក៏មានដែរតាមិនបាច់ចំណាយលុយហោះទៅកូរ៉េដើម្បីបានញ៉ាំម្ហូបកូរ៉េមានសុំណែនាំហាងម្ហូបកូរ៉េមកកន្លែងដែលម្ចាស់ហាងគឺជាជនជាតិកូរ៉េផ្ទាល់តែម្ដងដូច្នេះអ្វីដែលពិសេសហ្នឹងគឺយើងទទួលបានរសជាតិដើមនឹងហ្មងណាបើមិនឲ្យរសជាតិដើមយ៉ាងម៉េចបើម្ចាស់ហាងគឺជាជនជាតិកូរ៉េផ្ទាល់តែម្ដងហ្នឹងដែលហាងនោះមានឈ្មោះថាភូឆា BKK លក់ម្ហូបកូរ៉េនៅបឹងកេងកងនៅទីនេះដែរសម្បូរទៅដោយម្ហូបកូរ៉េច្រើនមុខណាស់ពុកម៉ែបងប្អូនយើងអើយសម្បូរបែបខ្លាំងយកតែមែនតែនតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តម្ហូបកូរ៉េមកនេះត្រូវហើយសំខាន់បើ24ម៉ោងទៀតឃើញលើតុហ្នឹងគឺម្ហូបច្រើនខ្លាំងយកតែមែនតែនណាពុកម៉ែបងប្អូនយើងចាំមានប្រាប់ថាមានម្ហូបអីខ្លះគឺជាមួយមុខនេះគឺគៀវគៀវយើងអាចជ្រលក់ជាមួយនឹងទឹកស៊ីអ៊ូមួយហ្នឹងក៏បានឬមួយក៏ជ្រលក់ជាមួយនឹងតុកបូគីក៏បានបើសិនជាពុកម៉ែបងប្អូនជ្រលក់ជាមួយតុកបូគីវារឹតតែឆ្ងាញ់ទ្វេដងអញ្ចឹងចង់ញ៉ាំនៅនេះមានណែនាំយកជាឈុតវិញព្រោះយកជាឈុតយើងចំណេញណាហើយមានមកនេះមានហៅឈុតគ្រឿងខ្នងហើយឈុតគ្រឿងខ្នងនោះមានពោះវៀនធំនិងហ៊ុនទទួលបានពងមាន់ចំហុយបាយចំនួន2និងស៊ុបគីមឈីមួយខាងទទួលបាន side dish រហូតដល់4មុខហើយ side dish នេះចង់ហៅប្រហែលក៏បានដែរឲ្យតែញ៉ាំអស់អញ្ចឹងណាហើយយើងអាចហៅបន្ថែមដូចជាគៀវបំពងក្តាមត្រាំទឹកស្អៀវត្រីសាម៉ុនអីបន្ថែមទៀតអញ្ចឹងណាហើយសម្រាប់តម្លៃមានចាប់ពី3ដុល្លារឡើងទៅអូយពិសេសខ្លាំងយកតែមែនតែនតែម្ដងបាទបាយច្បល់បាយអីនេះអូយយថារសជាតិអូយឆ្ងាញ់ខ្លាំងអាមុនយើងយកមកញ៉ាំយើងត្រូវច្បល់វាឲ្យចូលជាតិចូលជាប់សពគ្រឿងអីគ្រប់សពអីសិនចាំយើងយកមកញ៉ាំចង់បានវាឆ្ងាញ់ណានិយាយពីក្តាមហើយត្រីសាម៉ុនត្រាំទឹកស្អៀវវិញនិយាយថាអូយល្មូតអែមឆ្ងាញ់ណាឆ្ងាញ់ខ្លាំងមែនតើហ្មង admin rate ឲ្យអាហ្នឹង10លើ10ហ្មងនិយាយទៅតុកពុគីវិញអូហូនិយាយថាឃើញចឹងតិចតែហល់អត់ហល់ទេនិយាយទៅឆ្ងាញ់ហ្មង admin ដឹងថានិយាយត្រូវនិយាយរសជាតិមិនព្រោះវាច្រើនមុខពេកចឹងណាចឹងទៅដឹងថាឆ្ងាញ់ហ្មងពុកម៉ែបងប្អូនយើងតែនេះទៅទៅពិតជាមិនខកបំណងទេ admin recommend ឲ្យទៅនោះហ្មងនិយាយមែនសំខាន់ណាស់ការ decor ហាងមកគាត់គឺបែបកូរ៉េកូរ៉េយើងនឹងចូលទៅដល់ក្នុងមានអារម្មណ៍ដូចនៅកូរ៉េយល់មែនដូចនៅសេអ៊ូលហើយសម្រាប់ទីតាំងចាំ admin drop location នៅក្នុង comment ណា admin មានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនចង់ឲ្យ admin ទៅ review ខាងណាខាងណីទៀតអាច comment ខាងក្រោមបានណា bye bye, love you ឬមួយក៏chat មក admin ផ្ទាល់ក៏បានដែរ។